Okay, ចឹងខ្ញុំនឹងបង្ហាញពីរបៀបបង្កើត trust quotation អញ្ចឹងបន្ទាប់ពីយើង log in ចូលមកក្នុង account របស់យើងគឺយើងត្រូវជ្រើសរើសនៅ sub app ដែលមានឈ្មោះថា customer service បន្ទាប់មកយើងជ្រើសរើសនៅកន្លែងនេះ trust quotation នេះបន្ទាប់មកយើងនឹងអាច create នៅ trust quotation យើងបានអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់បង្កើត trust quotation ដែលមានមួយ announcement ហើយមួយ position ហ្នឹងហើយអញ្ចឹងខ្ញុំអាច download វាយកមកបន្ទាប់ពីយើងបង្កើតហើយហើយយើងអាចជ្រើសរើសជាភាសាខ្មែរអង់គ្លេសឬមួយក៏ Chinese តែឥឡូវហ្នឹងគឺខ្ញុំបង្កើតជាភាសាអង់គ្លេសហ្នឹងអញ្ចឹងឥឡូវគឺយើងអាច download quote នឹងបានហើយហ្នឹងអញ្ចឹងអាហ្នឹងគឺជារបៀបបង្កើត trust quotation